ភាសាណាក៏ដោយគេត្រូវរៀនគេរៀនឲ្យមើលកើតគេរៀនអានឲ្យត្រូវឧបមាដូចអស់លោកអ្នករៀនភាសាដតីរៀនបារាំងរៀនអង់គ្លេសរៀនភាសាណាគេសុទ្ធតែរៀនអានរៀនស្ដាប់ថាបើលោកមិនរៀនអានដូចថាទៅតាមអក្សរលោកជាមុខទៅប្រទេសខុសណាពាក្យបារាំងសៃនេះក៏សម្បូរពុតអង់គ្លេសនេះក៏សម្បូរពុតអាត្មាមែនប្រាជ្ញខាងអស់ហ្នឹងនេះគាត់ទៅធ្លាប់ដឹងតិចជួយតែមិនរៀនអានទេអត់ថាកើតទេគេសង្កត់ណាគេហៅថាសង្កត់ព្រៀងតែនេះត្រូវធ្ងន់តែនេះត្រូវស្រាលតែនេះត្រូវខ្លាំងខ្សោយនេះគេអានគេហាត់អញ្ចឹងអញ្ចឹងអស់លោកអញ្ចឹងមែនទេដូចជាយ៉ាងថា organization យើងថាអញ្ចឹងថាប៉ុន្តែអស់លោកកំថាអាត្មាចេះបារាំងចេះអីប៉ុន្តែអាត្មាតែដឹងមួយម៉ាត់ប្រកបជាដឹងគឺថាសួរគេទៅមកបើថាមិនដឹងសួរឬស្ដាប់វិទ្យុទៅឥឡូវគេខ្មែរបារាំងយើងអានថា organizationorganization បារាំងអង់គ្លេសក៏ដាក់អក្សរនឹងដូចគ្នាប៉ុន្តែអង់គ្លេសគេមិនអានអញ្ចឹងឯណាគេអាន organize គេបង្អង់ត្រង់ណៃ organization គេអាន organization គេធ្ងន់ត្រង់ណៃឯបារាំង organ ត្រង់យូត្រង់ដែរពួកលោកមកយកកណនីទៅគិតកណៈអីណាមិញទៅកណនីគេអានកណនីកណនីកណនីយកលោកទៅអានកណនីកណនីកណនីយកវាខុសទៅហើយអ្នកអានហ្នឹងគឺថាអត់ចេះអានទេវាខុសគ្នាកណនីជាពាក្យមួយម៉ាត់ឯដូចកណៈបកដូចកណៈរដ្ឋមន្ត្រីដូចកណៈមហានិកាយពីព្រោះកណៈពាក្យមួយម៉ាត់មហានិកាយពាក្យមួយម៉ាត់កណៈពាក្យមួយម៉ាត់បាក់ពាក្យមួយម៉ាត់រដ្ឋមន្ត្រីពាក្យមួយម៉ាត់វារួមទៅជាសមាសចាស់ជើងមិនសមាសបដោជើងនេះសមាសហ្នឹងប៉ុន្តែគេហៅតាមសម្រួលមកមែនទេពីពិបាកនិយាយណាស់ដល់លទ្ធិប្រទេសខ្មែរយើងនិយាយតាមស្រួលមកដល់ដោះស្រាយពិបាកឈឺដៃឈឺជើងខ្វាក់ភ្នែកផ្លង់តាជៀបប៉ុន្តែជាមកបាក់ថ្មីសត្វយកអានឹងមកថាមុនថ្មីបើបាក់មិនថាថ្មីបាក់ថាបាក់ថ្មីភ្នែកបើខ្វាក់ថាខ្វាក់ភ្នែកដៃបើកណែងមិនថាដៃកណែងថាកណែងដៃអានឹងគេនិយាយប្រចាំខ្មែរគឺអ៊ីចឹងចាក់ពេកទៅណាទៅចាក់ពេកទៅជាយកអីទៅចាក់ឲ្យពេកទៅវិញគឺវាធ្លាប់មកទៅស្រួលព្រោះហេតុនោះសូមអស់លោកអ្នកអានប្រយ័ត្នបើមិនច្បាស់លាស់លោកសួរចឹងថានឹងអានថាម៉េចដូចកណន័យចឹងអានកណៈនៃចុចអញ្ចឹងអីថាទេមិនមែនទេកាលដែលកណៈកម្មការគេធ្វើក៏មិនមែនដែរលោកទៅអានថែមថ្មីទៅចុចណពីយកវិកទុគលៈពិនទុទៅចុចដូចជាពិនទុចុចដូចកណៈរដ្ឋមន្ត្រីដូចជាអ្នកកណៈបកកណៈអីហ្នឹងលោកធ្វើនឹងខុសទេមិនចុចទេកណៈកម្មាធិការកណៈកម្មការនោះគេចុចមែនវាព្រោះគេច្រាស់ទៅហើយបាទយើងស្ដាប់ទៅថាជាសមាសនាមប៉ុណ្ណាហ្នឹងគឺច្រាស់យកដើមជាចុងទៅហើយឯកណនីនេះជាពាក្យមួយម៉ាត់កណនីយៈនេះជាពាក្យមួយម៉ាត់កណនីយកនេះជាពាក្យមួយម៉ាត់ពីរម៉ាត់នឹងកកណនីយកគឺថាអ្នកដែលបានធ្វើដែលធ្វើកណនីកណៈមិត្តត្រូវហើយពីព្រោះមិត្តកណៈហ្នឹងតើបើតាមត្រូវមិត្តកណៈប៉ុន្តែឥឡូវទៅជាកណៈមិត្តអាហ្នឹងត្រូវចុចកដាលអញ្ចឹងណានិយាយចូលមកច្របល់គ្នាអស់លេងលោកអ្នកសួរនេះលោកសួរខុសទេសំដុកជ្រាបចុះកុំច្រឡំកុំច្រឡំឡើយ
គណៈកម្មការគេធ្វើក៏មិនច្រឡំបោះគេដែរតោលោកតរះហ្នឹងចុចពីមុខថាតោចុងការលោករាប់តតាតេតៃតើតើតោតោលោកចុចដែរកាលតេតៃហ្នឹងតេហ្នឹងចុចពីទេហើយតោហ្នឹងចុចពីទេតោហ្នឹងចុចពីថាអត់ទេចុងនេះក៏ថាតោកើតមិនក៏ឡងមកចុចអីឲ្យថាម៉េចចុចហ្នឹងគេសម្រាប់ចុចតស្រៈអស្រៈអាទេអស្រៈអ៊ីអ៊ីចឹងអ៊ូអ៊ូគេអត់ដាច់ចាក់អ្ហ៎គេមិនចុចទេស្រៈអាចុចបានតែពាក្យខ្លះដែលជាភាសាយើងធ្លាប់ថាមកដូចអ៊ីថាដូចអ៊ីថាដូចជាពឹងពេលថាយើងចង់កាត់ពាក្យចឹងយើងថាជាពឹងតែយើងធ្វើអមិចទៅជាជាពឹងយើងធ្វើចោជាចុចទីទៅឲ្យអានថាជាថាមិនទៅដាក់កមកថាជាមានកបកបថាព្រោះហើយនឹងគេចំណាប់ប្រើអញ្ចឹងចូលទៅលើភាសាដតីខ្លះដើម្បីឲ្យអានត្រូវអាច